សូមស្វាគមន៍សាជាថ្មីបំកាន់ការសិក្សានៅ Python programming language ហើយតដែលបាទនៅ which is Mysql which is connector របស់យើងហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកចងនៅ which is ការ delete បាទនៅ role បើយើងមកចែកជូននៅមេរៀនបងប្អូនគ្នាអញ្ចឹងសូមថា execute commit បាទ delete នៅលក្ខខណ្ឌយ៉ាងម៉េចគឺដូចគ្នានៅក្នុងការ save តែគាត់ថាអ្វីក៏ដោយបាទជាប់ពាក់ព័ន្ធជាមួយនឹង actual language ភាសាដែលយើងត្រូវទៅសេនៅក្នុងការ delete អ្នកដែលអត់ដឹងគឺអត់ដឹងទេបាទអ្នកដែលអត់ដឹងគឺត្រូវរៀនហ្នឹងនិយាយទៅអូខេជាការចាប់ផ្ដើម which is going to be con set equal to can db.cursor តដែលបាទនិយាយទៅអត់មានទេបាទ con .execute ហើយនៅក្នុង execute នេះផងដែរ follow the actual language which is going to be delete បងប្អូនត្រូវតែធ្វើយ៉ាងម៉េចបាទទៅសេដូចខ្ញុំ delete from table which is Khmer យើងបើកចូលមកកាន់ connect ចូលមកទីបាទ delete which is delete from Khmer ហើយយើងត្រូវដឹងបាទនៅ which is column ណាមួយបាទ which is rule ណាមួយដែលយើងត្រូវ select យកមក delete ខ្ញុំចង់ delete នៅ which is pull មួយ3 major rule នេះជួនហ្នឹងចាយើងនិយាយថា which is delete from Khmer where address បាទ is equal to កាន់ពាក្យថា pull 1 2 3 4 5អូខេឬក៏អានឹងយើងនិយាយចឹងក៏បានឬក៏យើងនិយាយ content ក៏បានដូចគ្នាបើនៅ like បើយ៉ាងណាមិញអានេះខាងក្រោមនេះគឺដូចជាយើងឲ្យច្បាស់នៅលក្ខខណ្ឌដែលយើងចង់ delete នេះគឺយើងត្រូវតែចុងក្រោយយើងនិយាយថា which is going to be db.commit បាទដើម្បីប្រាប់វាថាអូខេលក្ខខណ្ឌដែលយើងចង់ delete ឡើយនេះគឺដាច់ខាតគឺយើងត្រូវតែធ្វើវា which is db.commit ឡើយនេះហើយបើសិនខ្ញុំ click execute នៅ khmer.python នេះអត់មានរឿងអីកើតឡើងប៉ុន្តែនៅក្នុង database របស់យើងគឺវាបាន delete នៅ which is pull 1 3 4 5ចោលខ្ញុំ refresh លើអត់មាន pull ទេវា delete ចោលបាត់ហើយអូខេអញ្ចឹងសារបងប្អូនបានយល់អំពីនៅ which is ការ delete នៅ rule ដែលប្រើនៅ where កន្លែងនេះឥឡូវយើងចូលដល់ដំណាក់កាលមួយទៀតវាយើង secure យ៉ាងហ្នឹងវាយើងអាចនិយាយថាវាយើងសុវត្ថិភាពជាងហ្នឹងបាទដោយប្រើនៅwhich is p argument បាទខ្ញុំនឹងធ្វើការលុបនៅទំនង where which is address set equal to កាន់ពាក្យឡើយនេះដោយជំនួសដោយ which is where address is equal to កាន់ which is friend n% which is h បាទហើយខ្ញុំនឹងធ្វើការបើកបាទនៅ curly braces សពទៅខ្ញុំនឹងធ្វើការបើកនៅ two con មួយទៀតចូលទៅកាន់ argument ទី2ហើយខ្ញុំនឹងវាយបាទ which is នៅតម្លៃដែលយើងត្រូវ delete ឧទាហរណ៍ថាខ្ញុំចង់ delete នៅការ1 3 4 5នេះការ1 3 4 5នេះចឹងខ្ញុំវាយខ្ញុំធ្វើការវាយ is going to be ការ1 2 3 4 5អញ្ចឹងលក្ខខណ្ឌកន្លែងនេះបាទ which is ការ1 2 3 4 5នេះវានឹងធ្វើការចាប់ចូលមកកាន់ which is %s ឡើយនេះយើងមានអារម្មណ៍ថាវាសុវត្ថិភាពជាងសម្រាប់ពួក hacker គេ which is វា execute នៅ command របស់យើងវា check ទៅអត់ដឹងបាទអញ្ចឹងឲ្យតម្រងឡើយនេះវាមានអារម្មណ៍ថាដូច C# ដូចគ្នាកន្លែងនេះបាទអូខេយ៉ាងណាខ្ញុំ press play គេថាអត់ work បញ្ហាហ្នឹងវាមកពីចេះបាទវាមកពីខ្ញុំត្រូវបើកនៅ fantasy ឡើយនេះបាទនៅក្នុងនេះខ្ញុំបង្កើតនៅ fantasy មួយទៀតខាត់នៅទំនងហ្នឹងបង្កើតនៅ fantasy ហើយនៅក្នុង fantasy ផាសមកឲ្យ which is ដាក់នៅ comma ពីមុខគេហើយដក clear អាហ្នឹងមិន work បាទអញ្ចឹង fantasy ឲ្យពាក្យរបស់យើងបាទវាធ្វើការចាប់ជាលក្ខខណ្ឌដែលយើងទៅ delete នេះវាធ្វើការចាប់ចូលមកកាន់ % tag នេះអូខេដងទៀត click delete បាទគេ perfect បើ working ឲ្យវាធ្វើការ delete បាទនៅការ1 3 5នេះចេញពី rule របស់យើងក៏អត់មានទេគេ perfect